បាទសូមគោរពនឹងជំរាបសួរបាទដល់ពុកម៉ែបងប្អូនទាំងអស់បាទដែលលោកនិយមបាទមានជំនឿជាជាក់លើវត្ថុស័ក្តិសិទ្ធិបាទទាំងឡាយទាំងពួងដែលស្ថិតនៅតាមស្រុកតាមព្រៃភ្នំឬក៏តាមព្រៃដងបាទបាទនៅពេលនេះដែរខ្ញុំបាទសូមនាំអារម្មណ៍បាទពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់បាទបានមកជួបនិងឃើញបាទនៅប្រភេទវល្លិពាន់បាទវល្លិនេះមានបាទពាន់ចំនួន3សរសៃបាទ1 2 3បាទបាទវល្លិពាន់នេះបាទមានអត្ថប្រយោជន៍ច្រើនផងដែរក្នុងការធ្វើនៅរបស់រុស្ស៊ីឬក៏ធ្វើនៅបាទមុនស្នែណាមុនអាគមស្នែបាទបាទចំពោះមុនអាគមស្នែផងដែរបាទគ្រូស្នែអាចយកបាទវ័ននេះដើម្បីដាស់ជាមួយនឹងបាលីស្នែរួចហើយបាទគាត់សូត្រដាស់បន្ធុកនៅបាទបល័យស្នែឲ្យមានភាពស័ក្តិសិទ្ធិច្រើនបាទហើយវល្លិពាន់ចំនួនបាទ3វល្លិនេះដែរបាទធ្វើដើម្បីបាទដូចថាអ្នកដែលមានបំណងស្រឡាញ់បាទលោភលួចស្រឡាញ់ប្រពន្ធគេឬប្តីគេណាបាទបាទគឺគេធ្វើអញ្ចឹងបាទអាចយកពណ៌នេះហើយសេពនៅមុនគេថាចាស់ឈ្មោះនៅបាទបរិសុទ្ធស្ត្រីដែលយើងប្រាថ្នានោះបាទនឹងសូត្រដាស់ជារៀងរាល់យប់នៅឈ្មោះនេះបាទចំពោះវិធីប្រើឬក៏សូត្រនោះបាទខ្ញុំបាទមិនសូមមិនបង្ហាញទេបាទទុកនាទីនេះដើម្បីឲ្យបាទគ្រូស្នែឬក៏គ្រូមន្តអាគមលោកជាអ្នកធ្វើទៅចោះបាទប៉ុន្តែខ្ញុំពេលនេះគឺគ្រាន់តែចង់រៀបរាប់ប្រាប់ដល់បាទពុកម៉ែបងប្អូនប្រិមិត្តទាំងអស់ឲ្យបានជ្រាបតែប៉ុណ្ណោះបាទមើលសូមតាមដានមើលបាទនៅវល្លិនេះបាទបាទនេះគឺមួយដើមបាទមួយដើមបាទមួយដើមវល្លិមកអញ្ចឹងមកបាទនេះចំណែកនេះមួយទៀតបាទដុះចេញមកមួយដើមដែរបាទមួយដើមទៀតបាទចំណែកមួយទៀតបាទដុះចេញមួយដើមទៀតបាទបាទពុកម៉ែបងប្អូនក៏បានជ្រាបរួចមកហើយថាវត្ថុនៅក្នុងលោកនេះគឺមានស្លោកព្រោះវាបាទបាទជួនកាលទៅត្រូវនឹងស្លោកនេះស្លោកនោះហើយនឹងរួមផ្សំជាមួយនឹងអាគមគាថារបស់ខ្មែរយើងផងនោះបាទក៏មានភាពស័ក្តិសិទ្ធិខ្លាំងបាទមកក្នុងករណីនេះដែរបើសិនជាបាទពុកម៉ែបងប្អូនណាបាទដែលអត់មានជំនឿបាទបាទក៏សូមមិនមានជំនឿក៏មិនមានទៅចាស់បាទតែសូមកុំប្រមាថបាទបាទព្រោះថាបាទមានអភូតហេតុបាទជាច្រើនដែលយើងនឹកស្មានមិនដល់ដែលវាកើតឡើងនៅក្នុងលោកនេះផងដែរបាទដូចជាមន្តអាគមបាលីគាថាណាអាបធ្មប់ឬក៏បណ្ដិញនៅខ្មោចព្រាយបិសាចជាដើមដែលយើងមិនអាចមើលឃើញនៅភ្នែកទទេបានបាទ